្ងៃអាទិត្យ11រោចរនោចខែមករាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ព្រះវស្សាត្រូវនៅថ្ងៃទី7ខែមករាឆ្នាំ2024លោកអឹងប៊ុនលោកស្រីឡាធាវីជាមាតាបិតាខាងកូនកំឡោះលោកស្រីអ៊ូស៊ីថាជាមាតាខាងកូនក្រមុំលោកបានរកពៀវលាល្អស័កសមប្រពន្ធនគុលអភិភិយកូនប្រុសស្រីតាមប្របីនៃកូនប្រុសមាននាមដឹងឈួនជាគូគប់ផពវិស្នានិងកូនស្រីមាននាមសនឆវិវតីមន្ត្រីមហាភក្តីសូមលើកហឹបស្លាថងរងទាំងគូមានមលូស្លាបារីជូនលោកសម័យស្រីបង្កើតទាំងសងខាងទទួលទានមលូស្លាតាមប្រវេណីនេះពេលនេះតែម្ដងThank you.
Is there anybody out there? Drifting through the darkness, looking for the sunrise. Sometimes it feels like we're so far away, trying to keep our heads above the waves. Like falling apart into a cold ocean.